វគ្គបុគ្គលភាពបន្តទៅទៀតបាទវគ្គបុគ្គលភាពនៅព្រឹកនេះនិយាយអំពីចិញ្ចឹមចង្រិតបាទមុខរបរចិញ្ចឹមចង្រិតហាក់ដូចជាឡើងមកកម្រិតនេះបើយោងតាមម្ចាស់កសិដ្ឋានបានលើកឡើងបាទម្ចាស់កសិដ្ឋានគឺលោកងាកភិរមបាទងាកភិរមគឺជាម្ចាស់កសិដ្ឋានចិញ្ចឹមចង្រិតវិក្មេងមួយរូបនៅឯខេត្តតាកែវឯណោះបាទបន្ទាប់ពីលោកបានបញ្ចប់ការសិក្សាកម្រិតបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកឯកទេសអសរសាស្ត្រអង់គ្លេសរួចមកលោកក៏ចាប់យកមុខរបរនេះតាំងពីឆ្នាំ2011មកម្លេះលោកបានបង្ហើបប្រាប់បណ្ដាញផ្សព្វផ្សាយនេះថាអាជីវកម្មមួយនេះអាចជួយសម្រាលបន្ទុកឬក៏អាចមានន័យថាអាចឆ្លងកាត់នៅភាពលំបាកខ្លះដែរធ្វើឲ្យជីវភាពរបស់លោករស់ក្នុងសភាពសំរុំនៅក្នុងសង្គមមួយនេះបាទលោកងាកភិរមបាទជំរុញឲ្យប្រជាពលរដ្ឋចាប់យកមុខរបរចិញ្ចឹមចរិតទៅព្រោះចំណាយដើមទុនតិចប៉ុន្តែរកចំណូលបានខ្ពស់ប្រើពេលត្រឹមតែរយៈខ្លីប៉ុណ្ណោះបាទអញ្ចឹងជាបន្តស៊ូមទស្សនាបច្ចុប្បន្នសហគ្រិនវ័យក្មេងជាច្រើនបាននឹងកំពុងប្រឡូកក្នុងវិស័យជំនួញនិងទទួលបានជោគជ័យជាបន្តបន្ទាប់ក្នុងចំណោមនោះក៏មានសហគ្រិនវ័យក្មេងមួយរូបគឺលោកញៀកភិរមដែលសពថ្ងៃគឺជាម្ចាស់កសិដ្ឋានចិញ្ចឹមចង្រិតនៅឯស្រុកដូនកែវខេត្តតាកែវតាមមូលហេតុអ្វីបានជាលោកញៀកភិរមចាប់អារម្មណ៍ចិញ្ចឹមចង្រិតនេះឆានែលមួយគេថាដដជីចប់បាទលើការងារកខ្វក់សម្រាប់និយាយទៅការងារតាក់ទងនឹងយើងដូចកសកម្មយើងអញ្ចឹងបាទហ្នឹងហើយអញ្ចឹងខ្ញុំចាប់បណ្ដំនឹងគេគឺតកតងនឹងរ៉ាត់អញ្ចឹងខ្ញុំចាប់តាមដាររងមើលរកមើលថាថាស្វែងរកព័ត៌មានបន្ថែមថាថាហេតុអីបានជាចំណុចហ្នឹងរកចំណូលបានច្រើនព្រោះនៅអឺរ៉ុបក៏ត្រូវចំណូលបានជាង1លានដុល្លារក្នុងមួយឆ្នាំហ្នឹងហើយអញ្ចឹងបើគិតពីប្រៀបធៀបចំណូលវិញគឺច្រើនបាទច្រើនហើយគាត់អញ្ចឹងមកច្រើនទេមកល្មមទេហ្នឹងគាត់អាចទៅចំណូលបានខ្ពស់តែខ្ញុំក៏ចាប់ផ្ដើមសិក្សាបន្ថែមទៀតទៅនឹងបញ្ហាហ្នឹងគឺខ្ញុំចាប់ផ្ដើមស្វែងរកហើយជាពិសេសខ្ញុំបានឃើញពាក្យស្លាប់ច្រើនហើយគេដាក់ថា the future food បាទអាហារសម្រាប់អនាគតថ្ងៃអនាគតអញ្ចឹងខ្ញុំក៏បានរកបន្ថែមទៀតឃើញថាចង្រិតគឺមានគុណប្រយោជន៍ច្រើនមែនទែនយកចេញជាអាចធ្វើជាផលិតផលបានច្រើនតើតើដូចជានំគុកឃីធ្វើជាម្សៅបាទហើយធ្វើជាលាយជាមួយនឹងឆូកូឡេតដាក់ជាមួយនឹងហូបផ្សេងផ្សេងទៀតដើម្បីបន្ថែមរសជាតិបានច្រើនហើយអ្វីដែលជាពិសេសគឺសត្វចង្រិតគឺជាសត្វមួយប្រភេទដែលសម្បូរទៅដោយប្រូតេអ៊ីនខ្ពស់ហើយមានអូមេហ្គា3បាទបើនិយាយពីប្រូតេអ៊ីនគឺខ្លាំងមែនទែនបើយើងញ៉ាំចង្រិត1គីឡូគឺបើយើងប្រៀបធៀបទៅគឺត្រូវញ៉ាំសាច់គោ6គីឡូហ្នឹងការញ៉ាំចំនួនញ៉ាំចំនឹងប្រទេសថៃគឺគឺមាន7000អានឯងបាទខ្ញុំតាមអ្វីដែលខ្ញុំដឹងស្វែងយកព័ត៌មានដែលគេស្រកមកបាទហើយឃើញថាជីវភាពប្រជាជនមួយគាត់គឺតកតងនឹងតែអញ្ចឹងគឺគូធៀមមែនតើបាទហើយអញ្ចឹងហើយខ្ញុំក៏ចាប់ផ្ដើមដាក់ចិត្តដាក់កាយចាប់ផ្ដើមមកចាប់ផ្ដើមធ្វើខ្លួនឯងនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើខ្លួនឯងហ្នឹងបាទអំឡុងឆ្នាំ2011ហ្នឹងដែរបាទហើយជាចុងឆ្នាំដបងឡើយចាប់ផ្ដើមដាក់មកអានបាទដាក់មកអានក៏នឹងខ្ញុំមានបទពិសោធន៍ទេបងក្នុងបាទខ្ញុំចំណាយអស់1000ដុល្លារម្អែងបើប្រៀបធៀបមកឥឡូវ1000ដុល្លារខ្ញុំអាចធ្វើបានទៅ5ទៅ6អានបាទគឺដោយសារតែបច្ចេកទេសយើងអត់មានបាទយើងធ្វើមកលក្ខណៈធ្វើឲ្យតបានបានសិនណាព្រោះអានឹងជាចំណងចិត្តក៏នឹងធ្វើ
ធ្វើការឡើងមួយឆ្នាំជាងបងបានហើយអ្នកទេហើយគាត់ជួយខ្លះខ្លះទៅទើបអាចមានលទ្ធភាព1000ហ្នឹងដើម្បីចាប់ដើមហើយចាប់ដើមមិនស្រួលប៉ុន្មានទេបងបាទអ្នកផ្ទះក៏គាត់និយាយទៅជំទាស់ខ្លាំងមែនទែនដោយសារតែគាត់គិតថារបស់ធម្មជាតិគឺចាប់បានច្រើនគាត់ថាអញ្ចឹងហើយទី2តាក់ទងទៅនឹងទីផ្សារគឺយើងអត់មានធ្លាប់មានទីផ្សារទេប៉ុន្តែអំឡុងពេលដែលខ្ញុំចាប់ដើមខែដំបូងម្អាងហ្នឹងគឺធ្វើនៅផ្ទះខ្ញុំបោកផ្នែកធំបាទដោយសារតែទី1ខ្ញុំអាចចាំបានជោគជ័យទី2ខ្ញុំអាចទទួលផលចំណេញពីម្អាងហ្នឹងបានរហូតដល់$100ដុល្លារបាទអញ្ចឹងតាក់ទងរបៀបនៃការរកទីផ្សារខ្ញុំឲ្យអ្នកដែលខ្ញុំតរអ្នកដែលគាត់ចង់លក់ចម្រិតឲ្យគាត់យកផលិតផលទៅលក់សិននៅពេលដែលគាត់លក់បានផលហើយគាត់ឲ្យលុយដើមខ្ញុំផលចំណេញគឺគាត់យកទៅបាទខ្ញុំធ្វើបែបនេះឥឡូវខ្ញុំជួយអ្នកខ្ញុំជួយគាត់បានទៀតជួយខ្លួនឯងបានហើយក៏ជួយគាត់បានទៀតបាទហើយមកដល់បច្ចុប្បន្ននេះឃើញថាទីផ្សារចង្រិតរបស់យើងគឺរីកធំផុតខ្លាំងមែនតើបាទទាំងនេះគឺជាការរៀបរាប់ពីដំណើរដើមតោងដែលលោកញឹកភិរមផ្ដើមអាជីវកម្មចិញ្ចឹមចង្រិតដំបូងប៉ុន្តែមកដល់ពេលនេះលោកទទួលបានផ្លែផ្កាពីការខិតខំប្រឹងប្រែងកន្លងមកជាទីគាប់ចិត្តបាទនៅពេលដែល3ខែបន្ទាប់មក3ខែបន្ទាប់ខ្ញុំចាំបានលើកទី1ឬទី2ខ្ញុំចាប់ដើមប្រេងអាងឡើងពីម្អាងទៅ3អាងបាទបាទបន្ទាប់ពីខ្ញុំប្រេងបាន3ហាងហើយឃើញថាចំណូលកាន់តែច្រើនទៅច្រើនទៅអញ្ចឹងខ្ញុំចាប់ផ្ដើមប្រេងបន្ថែមទៀតរហូតដល់បានជាង10អាងបាទមកដល់ហើយគឺ13អាងហើយនៅក្នុងផ្ទះរបស់ខ្ញុំបាទហ្នឹងហើយដែលចំណូលគឺមិនកោ1000ដុល្លារទេក្នុងមួយខែបាទចំពោះ13អាងនេះដែលយើងចំណាយពេលតែពី2ទៅ4ម៉ោងប៉ុណ្ណោះព្រោះនៅក្នុងមួយថ្ងៃបាទដើម្បីមើលវាអញ្ចឹងគេថាវាអត់មានប៉ះពាល់ទេហើយតែមិនអ្នកគ្រូអ្នកដែលកំពុងបណ្ដាលរបស់ខ្ញុំគឺគាត់អាចជួយបានទាំងអស់បាទគាត់អាចធ្វើបានណាព្រោះសិតតកាងារធម្មតាស្រាលស្រាលអត់មានទលីសៃមកគាត់ថាដាក់ចំណីបាទហើយនឹងរៀបសបុកឲ្យតែប៉ុណ្្នឹងឯងសប្តាហ៍ថ្ងៃលោកញៀកភិរមអាចទទួលបានចំណូលពីអាជីវកម្មចិញ្ចឹមចង្រិតចាប់ពី1000ទៅ2000ដុល្លារក្នុងមួយខែមកដល់ឥឡូវហ្នឹងបបោសរុបទាំងសាខារបស់ខ្ញុំបាទតែគាត់ចិញ្ចឹមឲ្យសហការជាមួយខ្ញុំហ្នឹងគឺយើងមានជាង400ហាងមកដល់ហើយបងចំពោះចំណូលប្រចាំខែរបស់ខ្ញុំបាទខ្ញុំគិតតែជាមធ្យមពីចេញពីអាងរបស់ខ្ញុំគឺចន្លោះពី1000ឡើងបង10អាងរបស់ខ្ញុំគឺបាន1000ហើយបើនិយាយពីចំណូលសរុបចន្លោះពី1000ទៅ2000ម្ចាស់កសិដ្ឋានចិញ្ចឹមចង្រិតដែលមានប័ណ្ណពិសោធន៍ជិត10ឆ្នាំលោកញៀកភិរមបានរៀបរាប់អំពីរបៀបចិញ្ចឹមចង្រិតដូចនេះថាបាទចំពោះការចិញ្ចឹមចង្រិតការងារសំខាន់គឺយើងត្រូវដាក់ចំណីវាមួយថ្ងៃពីរដងមើលខែមើលដាក់ទឹកហើយនឹងក្រោះតែប៉ុណ្្នឹងបងអត់មានលើនឹងវាយទៅវាសាមញ្ញមែនតើការងារចំចង្កឹតអត់ដូចការងារចំជោគយើងត្រូវបាញ់មួយថ្ងៃពីរដងអីចឹងណាប៉ុន្តែចង្កឹតអត់ទេងាយមែនតើការមើលថែចង្រិតមិនពិបាកនោះទេលោកញឹកភិរមបន្ថែមថាអ្វីសំខាន់គឺយើងបើនៅវាតូចយើងការពារសម្អាតបាទអញ្ចឹងយើងត្រូវធ្វើគូទឹកមួយដើម្បីការពារសម្អាតធ្វើម៉េចកុំឲ្យសម្អាតចូលហើយបន្ទាប់ពីនឹងមកយើងត្រូវការពារពពួកសត្វដែលអាចហក់ចូលបានដូចជាពួកមាន់ទាចំចក់ផ្លែនចាបអីអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវធ្វើសំណាញ់មួយដើម្បីក្របវាហើយចំពោះការថែទាំមួយទៀតតាក់ទងការឲ្យចំណីនេះគឺងាយណាយើងត្រូវដាក់ចំណីតាមមួយថ្ងៃតែពីរដងឯងព្រឹកម្ដងល្ងាចម្ដងហាក់តែមិនយើងអត់ដាក់មួយថ្ងៃ3ដងបើមិនជាយើងឲ្យស៊ីពេលថ្ងៃឲ្យស៊ីបានតែខ្ញុំធ្លាប់ពិសោធន៍គឺវាហល់វាអាចធ្វើឲ្យចំណីងាប់នៅពេលហ្នឹងអញ្ចឹង
យើងគួរតែរើសពេលណាឲ្យស៊ីល្អគឺដាក់ស៊ីពេលព្រឹកហើយនឹងពេលល្ងាចគឺពេលល្អបំផុតសម្រាប់វាដោយឡែកបញ្ហាជំងឺតែងតែកើតមានជៀសមិនផុតនោះទេប៉ុន្តែអ្នកជំនាញចិញ្ចឹមចង្រិតបានពន្យល់ប្រាប់ថាជំងឺដែលកើតមកធំគឺវាមានសំដៅវាមាន3កត្តាធំធំបាទប៉ុន្តែកត្តាដូចចំងគឺមាន12គឺទីតាមទៅនឹងសំបុកហើយនឹងអាងអញ្ចឹងសួរថាអាងរបស់យើងមុនពេលដែលយើងដាក់នោះតើយើងបានសម្អាតស្អាតនៅតើយើងបានប្រើប្រាស់ជាមួយនឹងពពកឆ្នាំសម្រាប់មេរោគបាទហើយយើងបានសម្អាតវាស្អាតនៅទី2សំបុករបស់យើងតើសំបុករបស់យើងនោះធម្មតាគឺនៅពេលយើងប្រើប្រាស់ហើយវាតែតែមានមេរោគនៅជាប់ពពកបាក់តេរីមួយចំនួនបាទនៅមកកឡើងពីពពកសត្វផ្សេងផ្សេងដែលវាចូលមកបាទអញ្ចឹងតើយើងបានសម្អាតវាស្អាតនៅហើយយើងបានយកវាទៅហាលថ្ងៃឬក៏យើងមានអីសម្រាប់សម្លាប់មេរោគហើយនៅបាទអញ្ចឹងបើសិនជាយើងអត់ធ្វើអត់គោរពតាមនៅបញ្ហាមួយចំនួនដែលយើងត្រូវធ្វើទេគឺយើងអាចជួបបញ្ហាប្រឈមដែរតើទីតាំងបែបណាទើបអាចចិញ្ចឹមចង្រិតបាននិយាយទៅទីតាំងណាក៏អាចចិញ្ចឹមបានបងអ្វីសំខាន់គឺយើងទីតាំងដែលផុតពីទឹកថាប៉ុណ្្នឹងឯងបងបាទយើងអាចចិញ្ចឹមបានមិនថាលើកលវែងបាទនិយាយទៅបើសិនជានៅនេះឥឡូវនេះខ្ញុំកំពុងសិក្សាជាមួយជនជាតិដទៃមួយគាត់ចិញ្ចឹមលើខុនដូគាត់តែម្ដងបាទចាំលើខុនដូបាទហ្នឹងហើយនិយាយទៅយើងអាចចាំបានគ្រប់ស្ថានភាពគ្រប់ទីកន្លែងព្រោះអាកាសធាតុប្រទេសយើងនេះគឺអំណោយផលមែនតើបងបាទអំណោយផលបើសិនជានៅប៉ៃអឺរ៉ុបវិញគឺគាត់ត្រូវធ្វើវេហៅមួយធំដើម្បីអស់រាប់ម៉ឺនដុល្លារដើម្បីធ្វើជាកន្លែងវានៅតែបើយើងអត់ទេការសិទ្ធិរបស់យើងគឺល្អមែនតើអំណោយផលបាទបច្ចុប្បន្ននេះពូជចង្រិតនៅក្នុងកសិដ្ឋានរបស់លោកភិរមមាន2ប្រភេទគឺចង្រិតក្រហមនិងចង្រិតខ្មៅដែលចង្រិតទាំង2ពូជនេះនាំចូលមកពីប្រទេសថៃដោយក្នុងមួយចានតម្លៃជាង2ដុល្លារជាពិសេសអាចទុកពូជបន្តដោយខ្លួនឯងបានចង្រិតអាចប្រមូលផលបានត្រឹមតែអាយុ30ទៅ45ថ្ងៃប៉ុណ្ណោះបើតាមលោកញឹកភិរមចង្រិតដែលលោកចិញ្ចឹមបានត្រៀមនាំចេញទៅក្រៅប្រទេសនាពេលឆាប់ៗខាងមុខនេះប៉ុន្តែបច្ចុប្បន្នកំពុងតែចែកចាយនៅក្នុងស្រុកនៅឡើយជាពូនេះតែគាត់ទទួលតែងពីយើងនេះគឺជាទូទៅគឺគាត់ជាអ្នកជៀនលក់បាទជាអ្នកជៀនហ្នឹងលក់បាទតំបន់ខ្ញុំចែកចាយមានតកែវភ្នំពេញបាទទៅខាងមណ្ឌលគិរីខាងស្វាយរៀងបាទហើយនឹងខាងកំពង់សោមបាទខាងក្រុមសែននោះចំពោះការចំណាយចំណូលនិងចំណេញលោកញឹកភិរមបានទម្លាយឲ្យដឹងថាខ្ញុំនិយាយតាក់ទងការឲ្យចំណៃនឹងបងព្រោះថាពូជយើងអត់គិតទេព្រោះពូជយើងទិញម្ដងអាចប្រើបានរហូតតែយើងចាំបងលូខ្លួនឯងហ្នឹងណាបាទកាត់បន្ថយនៅថ្លៃដើមខ្លួនឯងប៉ុន្តែជាទូទៅក្នុងការឲ្យស៊ីចំណៃចម្រិតគឺយើងចំណាយអស់បើសិនជាយើងឲ្យស៊ីជាមួយកតុកគឺកតុក6 3កន្លះបូកនឹងចំណៃ100គីឡូគឺយើងទទួលបានទិន្នផល100គីឡូវិញគឺអញ្ចឹងមែនថាយើងចំណាយអស់តា50ម៉ឺននេះ55ម៉ឺននេះគឺយើងចំណេញបាន440,000ប៉ុន្តែហ្នឹងអត់បុកបៃកលានយើងនេះបាទអញ្ចឹងបងប្អូនឲ្យកាត់បៃកលានខ្លួនឯងជាទូទៅម៉ាងដែលយើងធ្វើហ្នឹងគឺចន្លោះចំណេញចន្លោះពី50ដុល្លារទៅ100ដុល្លារដោយដែលលោកភិរមបានរៀបរាប់ខាងដើមមុខរបរចិញ្ចឹមចង្រិតជាប្រភពចំណូលដ៏សំខាន់ដែលជួយទ្រទ្រង់កម្រិតជីវភាពគ្រួសារលោកឲ្យបានល្អប្រសើរខុសផ្លៃខ្លាំងមែនទែនតែត្រូវជីវភាពរបស់ខ្ញុំបាទតាំងពីអញ្ចឹងថាញ៉ាំអីក៏ឥឡូវមកញ៉ាំទោះបីញ៉ាំក៏ទៀតបងឯងក៏វាក៏យើងនៅតែមានលទ្ធភាពញ៉ាំដែរបងគឺយើងអាចមាននិយាយទៅយើងមានឡានអាចមានឡានតោះខ្លួនជិះបាទមានផ្ទះខ្លួនតោះខ្លួននៅ
បានមានគ្រួសារមួយកក់ក្ដៅដែលយើងពឹងពីចំណូលតាក់ទងចម្រិតបាទហើយការងារទៅយើងបន្ថែមទៀតជាងនេះណាបាទក្រៅពីអាជីវកម្មចិញ្ចឹមចង្រិតសហគ្រិនវ័យក្មេងលោកញឹកភិរមក៏ជាសាស្ត្រាចារ្យនៅវិទ្យាស្ថានមួយក្នុងរាជធានីភ្នំពេញផងដែរអឺសប្ដាហ៍ថ្ងៃនេះខ្ញុំក៏ជាគ្រូនៅវិទ្យាស្ថានមួយដែរបាទគ្រូវិសាអង់គ្លេសបាទនៅជាស្ថានសហគ្រិនភាពកម្មជាឥណ្ឌាបាទជាស្ថានរបស់រដ្ឋដែរបាទហើយកាលពីហ្នឹងមកគឺខ្ញុំចាំតែចង្រិតតែមានតែ2ហ្នឹងទេបងបាទតែបន្តសំខាន់ងាកទៅចាប់អារម្មណ៍ប្រវត្តិគ្រួសារលោកញឹកភិរមភិរមគឺជាកូនកសិករមានបងប្អូនបង្កើត2នាក់រស់នៅក្នុងគ្រួសារដែលមានជីវភាពមធ្យមស្ថិតនៅក្នុងភូមិត្រពាំងឫស្សីឃុំបារាយស្រុកដូនកៅខេត្តតាកែវពីតូចមកភិរមគឺជាក្មេងឧស្សាហ៍និងជាសិស្សពូកែប្រចាំសាលាចំពោះខ្ញុំពីតូចមកគេថាជាកូនល្អក្មេងល្អនៅក្នុងភូមិដែរព្រោះខ្ញុំតរៀនគឺមិនដែលធ្លាក់ក្រុមលេខ1ទេបាទសកាពីតូចប្រហែលជាអាយុ7 8ឆ្នាំហ្នឹងអាគោដៅខ្ញុំធ្លាប់ប្រាប់ម៉ាក់ខ្ញុំថាខ្ញុំចង់ខ្លាចជាគ្រូបរិញ្ញាបត្រនៅថ្ងៃនៅមហាវិទ្យាល័យបាទហើយឥឡូវនេះគឺបានដូចដំណងដែរបាទហ្នឹងហើយលោកញឹកភិរមបានបញ្ចប់បាក់ឌុបនៅឆ្នាំ2009ហើយបានបន្តការសិក្សាជំនាញអក្សរសាស្ត្រអង់គ្លេសនៅមហាវិទ្យាល័យក្រោយបញ្ចប់ថ្នាក់មហាវិទ្យាល័យលោកបានបន្តយកអនុបណ្ឌិតអក្សរសាស្ត្រអង់គ្លេសដដែលនឹងបានបញ្ចប់នៅឆ្នាំ2017រំលឹកពីប្រវត្តិការងារលោកភិរមផ្ដើមការងារដំបូងធ្វើជាកម្មករឃ្លាំងទទួលបានប្រាក់ខែតែ80ដុល្លារប៉ុណ្ណោះក្នុងមួយខែធ្វើការឲ្យគេបានមួយរយៈពេលលោកក៏សន្សំបានលុយជាង1000ដុល្លារបូករួមជាមួយនឹងការងារផ្សេងៗមួយចំនួនទៀតបន្ទាប់ពីសន្សំបានប្រាក់1000ដុល្លារលោកភិរមក៏បែកគំនិតបង្កើតកសិដ្ឋានចិញ្ចឹមចង្រិតឡើងនៅឆ្នាំ2011ព្រោះយល់ឃើញថាមានតែធ្វើការឲ្យខ្លួនឯងប៉ុណ្ណោះទើបជីវិតរីកចម្រើនបាទអញ្ចឹងចំពោះការធ្វើការងារឯកនេះគឺទោះបីយ៉ាងណាក៏មិនល្អដូចជាការងារដែលខ្លួនឯងធ្វើដែរព្រោះការងារដែលខ្លួនឯងធ្វើវាចិញ្ចឹមខ្លួនឯងយើងធ្វើអ្វីក៏ដោយគឺអស់កម្លាំងពីកម្លាំងកាយចិត្តអញ្ចឹងបើសិនជាបងប្អូនដែលធ្វើពងធ្វើការងារងារគេហើយស្រឡាញ់ការងារដែលមានគោលបំណងមួយដែលចង់បង្កើតអាជីវកម្មខ្លួនឯងខ្ញុំលើកទៅចិត្តបងប្អូនចាប់ដើមធ្វើកុំចាប់ដើមចាំ15 16ឆ្នាំទៀតចាប់ដើមធ្វើវាទៅតិចសិក្សាវាបន្ថែមទៀតដើម្បីឈានទៅដល់គោលដៅវិញទៅប្រកាសមកបច្ចុប្បន្នលោកញឹកភិរមមានអាយុ29ឆ្នាំលោករៀបការនៅឆ្នាំ2016សប្តាហ៍ថ្ងៃមានកូនប្រុសម្នាក់ហើយភរិយារបស់លោកក៏ជាគ្រូបង្រៀនហើយបានរួមចំណែកយ៉ាងសំខាន់នៅក្នុងអាជីវកម្មចិញ្ចឹមចង្រិតនេះសប្តាហ៍ថ្ងៃក្រោយពីគ្រប់គ្រងកសិដ្ឋានចិញ្ចឹមចង្រិតនិងបង្រៀនសិស្សលោកញឹកភិរមក៏ឆ្លៀតបើកវគ្គបណ្ដុះបណ្ដាលចែករំលែកជំនាញចិញ្ចឹមចង្រិតដល់ប្រជាពលរដ្ឋដែលចង់ប្រកបអាជីវកម្មនេះដោយមួយវគ្គយកតម្លៃត្រឹមតែ12ម៉ឺនរៀលឬស្មើនឹង30ដុល្លារប៉ុណ្ណោះការខំប្រឹងប្រែងពង្រឹងនិងពង្រីកជំនាញនេះព្រោះលោកមានគោលដៅអនាគតដូច្នេះថាអនាគតទៅចំពោះកំណត់របស់ខ្ញុំគឺខ្ញុំចង់បង្កើតលោទៅដល់រាប់ម៉ឺនអាងនៅក្នុងប្រតិកម្មជាយើងបានចានព្រោះថាអនាគតទៅរបស់ធម្មជាតិប្រហែលជាវាកាន់តែខ្សោះខ្សោយនៅឡើយអញ្ចឹងទស្សនវិស័យរបស់ខ្ញុំបង្កើតតែបានចានហើយព្រោះថាចំណុចខ្ញុំគិតថាជាមិនខ្ញុំគិតទេសំទោសបាទតាមទិន្នន័យរបស់ទាំងការសាវជឿរបស់ពិភពលោកគេនិយាយថាវាគឺជាអាហារសម្រាប់អនាគតហើយអញ្ចឹងអ្វីដែលយើងកំពុងធ្វើនេះគឺវាចំជាមួយទស្សនវិស័យទៅមុខតែម្ដងបាទ